ไปជំរាបសួរសួស្តីប្រិយមិត្តទាំងឡាយតើជាទាំងឆ្ងាយតើថ្មីទាំងចាអេមីនថ្ងៃនេះត្រឡប់មកម្ដងទៀតហើយថ្ងៃនេះអេមីនបាននាំយករឿងខ្មែរយើងមកសម្រាប់ជូនអ្នកទាំងអស់គ្នាម្ដងទៀតហើយហើយលើកនេះរឿងប្លែកជាងរដងបន្តិចអ្នកទាំងអស់គ្នាអាសាសុំរឿងកូវីដ19ពីអេមីនអញ្ចឹងថ្ងៃនេះអេមីននឹងលើកយករឿងនោះមកសម្រាប់ជូនអ្នកទាំងអស់គ្នាតែម្ដងយើងមើលរឿងខ្មែរយើងម្ដងមើលផ្លាស់ប្ដូរអារម្មណ៍ខ្លះហើយសម្រាប់ថ្ងៃនេះដែរគឺអេមីនចង់ធ្វើការ react ទៅលើវីដេអូ trailer របស់ស្នាដៃអ្នកនិពន្ធដឹកនាំល្បីមួយរូបអ្នកទាំងអស់គ្នាប្រហែលជាស្គាល់គាត់ហើយបើមិនស្គាល់ឈ្មោះក៏ដឹងតែស្គាល់មុខដែរគាត់ដឹកនាំសម្ដែងក៏ខ្លួនឯងហើយក៏សម្ដែងខ្លួនឯងទៀតហើយសាច់រឿងដែលគាត់ធ្លាប់ធ្វើកន្លងមកណាមានដូចជារឿងវិកលចរិតរឿងថ្មប់រឿងដើម្បីកូនអីចឹងទៅនិយាយប៉ុណ្ណឹងមកអ្នកទាំងអស់គ្នាដឹងតែស្គាល់គាត់ហើយមែនអត់ដែលគាត់មានឈ្មោះថាលោកកថាជ័យសម្រាប់រឿងលើកនេះគាត់បាននាំយកទស្សនវិជ្ជាថ្មីទៀតហើយដែលរឿងមួយនេះដែរមានចំណងជើងថាគ្រោះជីវិតកូវីដ19គាត់តែឃើញចំណងជើងអ្នកទាំងអស់គ្នាប្រកាសជាគិតថាមករឿងហ្នឹងគឺថាដឹងតែពាក់ព័ន្ធជាមួយនឹងជំងឺកូវីដស្អីក៏កូវីដស្អីក៏កូវីដដែរមែនអត់ប៉ុន្តែឃើញជាអាសម្ញាក់ចិញ្ចាតើតើយើងចូលទៅមើលដែលខ្លួនឯងតែម្ដងមិនដឹងថាអូតាមពិតអញ្ចឹងឯណោះអារម្មណ៍ពេលដែលស្ដាប់អេតមីននិយាយហើយនឹងអារម្មណ៍ពេលដែលមើលនៅក្នុងរោងកុនណាគឺថាខុសគ្នាតែម្ដងសាច់រឿងគឺថាវាដូចជាជីវិតដែលបានកើតឡើងនៅក្នុងសង្គមយើងរាល់ថ្ងៃអញ្ចឹងមានឈុតឆាកខ្លះហាប្រកាសជាដូចអ្នកទាំងអស់គ្នាហើយហើយអេតមីនក៏បានឃើញថាអ្នកនៅជុំវិញខ្លួនអេតមីនក៏បានជួបរឿងទាំងអស់នោះដែរដែលពួកគាត់អត់មានលុយបង់ធនាគារអត់មានលុយបង់សាលាឲ្យកូនហើយអ្នកខ្លះទៅដល់ថ្នាក់ដាច់លុយទៀតមិនដឹងថាតើរនៅណាណាចងការប្រាក់ក៏មិនបានរស់ស៊ីក៏មិនកើតនិយាយទៅគឺមានបញ្ហាច្រើនជាងនៅរាប់រយដងទៀតតើតអ្នកទាំងអស់គ្នាបានជួបផ្ទាល់ណាបានដឹងថាប្រវាក់ហើយវេទនាប៉ុណ្ណាបើចំពោះអេតមីនវិញអាពេលគេកើតកូវីដពងផ្ទុះខ្លាំងហ្នឹងអេតមីនឈឺទៀតអូយសាមមែនតែនហ្មងណាចង់ទៅពេទ្យក៏ប្រវាក់ខ្លាចថាឆ្លងកូវីដពីពេទ្យមកតែបើយើងមិនទៅទៅខ្លាចជំងឺយើងហ្នឹងឈឺកាន់តែខ្លាំងនិយាយទៅពេលហ្នឹងវេទនាចិត្តហ្មងណាអេតមីនដូចជានិយាយរឿងយូរដែរហើយអញ្ចឹងមកស្ដាប់ចំណាប់អារម្មណ៍របស់អេតមីនតែម្ដងទៅក្នុងរឿងហ្នឹងអេតមីនពេញចិត្តកន្លែងមួយគឺថានៅពេលដែលជំងឺកូវីដបានមកដល់ហើយណាតួនៅក្នុងសាច់រឿងនីមួយហ្នឹងបានជួបប្រទះនៅវិបត្តិក៏ដូចជាបញ្ហាច្រើនមែនតើដែលនឹងត្រូវដោះស្រាយពេលហ្នឹងមានដូចជាបញ្ហាការងារបញ្ហាលុយកាក់អីចឹងទៅហើយណាមួយប្រឈមមុខជាមួយនឹងជំងឺកូវីដហ្នឹងទៀតដូចជាតួអង្គប្រុសដែលគាត់មានឈ្មោះថារតថាហើយនឹងតួអង្គស្រីដែលមានឈ្មោះថាពិសីពួកគាត់ហ្នឹងបាននាំគ្នាចូលទៅរៀនវគ្គជោគជ័យលក្ខណៈថាដើម្បីជំរុញហើយនឹងលើកទឹកចិត្តខ្លួនឯងហ្នឹងឲ្យខ្លាយទៅជាសេដ្ឋីខ្លាយទៅជាអ្នកមានអីចឹងណាត្រង់ចំណុចហ្នឹងរួមបានបង្ហាញការអប់រំណាស់គឺបានបង្ហាញថារាល់ការដែលយើងពឹងផ្អែកឬមួយក៏យើងជឿទៅលើអ្វីមួយដែលងប់ងល់ដែលគ្មានការពិចារណាបានល្អិតល្អន់ទេពេលដែលបញ្ហាធ្លាក់មកដល់ចំពោះមុខយើងយើងនឹងខ្លាចទៅជាជនរងគ្រោះតែម្ដងគេចង់អប់រំថាអត់ចង់ឲ្យយើងហ្នឹងពឹងផ្អែកឬមួយក៏ជឿទៅលើជំនឿឬមួយក៏ទ្រឹស្ដីណាដែលគ្មានការអនុវត្តត្រឹមត្រូវទេហើយអ្វីដែលយើងអាចរៀនបានពីឈុតកន្លែងហ្នឹងគឺគេចង់និយាយថាអត់មានអ្វីធំធេងជាងការជឿជាក់ហើយនឹងលើកទឹកចិត្តខ្លួនឯងទេយើងត្រូវតែលត់ដាមនូវសមត្ថភាពខ្លួនឯងដែលយើងមានហ្នឹងឲ្យបានល្អពេលនោះហើយទើបសមត្ថភាពទាំងអស់នោះអាចជួយយើងបានឥឡូវឯមានចូលមកដល់ស៊ីនមួយទៀតគឺថាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនតើតាក់ទងជាមួយនឹងកូនស្រីនៅក្នុងសាច់រឿងមួយនេះគឺថាកូនស្រីហ្នឹងបានអង្គុយមើលព័ត៌មានដែលគេផ្សាយតាក់ទងនឹងជំងឺកូវីដរួចហើយនាងក៏បានស្រែកប្រាប់ទៅម៉ាក់ប៉ារបស់នាងឲ្យមកស្ដាប់ជាមួយនាងមកព្រោះថាមើលទៅវាប្លែកណាជាជំងឺថ្មីត្រង់កន្លែងហ្នឹងដែរគឺថាប្លែកពីសាច់រឿងដែលយើងធ្លាប់បានមើលកន្លងមកហើយបើសិនជាធៀបជាមួយនឹងជីវិតប្រចាំថ្ងៃរបស់យើងទៀតគឺថាការតែខុសប្លែកគ្នាតែម្ដងដូចយើងដឹងស្រាប់ហើយក្មេងៗមួយចំនួនហ្នឹងគឺគាត់ចូលចិត្តលេងតុក្កតាគាត់ចូលចិត្តមើលហ្គេមចូលចិត្តមើល YouTube អីលេងចឹងទៅប៉ុន្តែនៅក្នុងសាច់រឿងនេះប្រែជាឲ្យតួកូនស្រីរបស់យើងហ្នឹងគឺជាមនុស្សចេះដឹងនិយាយទៅចរិតដូចចាស់ទុំអញ្ចឹងមើលព័ត៌មានយ៉ាងយកចិត្តទុកដាក់ហើយប្រាប់ឲ្យឪពុកម្ដាយនឹងមកមើលជាមួយខ្លួនទៀតហើយជីវិតរបស់តួយើងនឹងកំសត់ណាស់រដ្ឋាគាត់ត្រូវបានតកែចាស់ដែលរស់ស៊ីខាងដីឡូហ្នឹងបោកប្រាស់សូម្បីតែមិត្តជិតស្និទ្ធរបស់គាត់ហ្នឹងក៏បោកប្រាស់គាត់ទៀតចំណែកឯពិសីវិញក៏ត្រូវតកែលក់អនឡាញហ្នឹងបោកដែរនិយាយទៅរដ្ឋាគេនឹងពិសីហ្នឹងគឺថាជួបវិបត្តិផ្ទួនគ្នាតែម្ដងអត់មានលុយបង់មលួផ្ទះហើយអត់មានលុយបង់សាលាឲ្យកូនលុយបង់ធនាគារហ្នឹងក៏គ្មានទៀតសូម្បីតែលុយសងបំណុលគេហ្នឹងក៏អត់មានដែរហើយមិនត្រឹមតែប៉ុណ្ណឹងឯអ្នកទាំងអស់គ្នាជួបវិបត្តិប៉ុណ្ណឹងហើយរដ្ឋាហ្នឹងក៏ត្រូវជាប់ពាក់ព័ន្ធជាមួយនឹងអ្នកជំងឺ Covid 19ទៀតនិយាយទៅទុកជាន់លើទុកហ្មងហើយអេតមីនសង្ខេបត្រួសត្រាយឲ្យអ្នកទាំងអស់គ្នាបានដឹងតែប៉ុណ្ណឹងទេអេតមីនចង់ឲ្យអ្នកទាំងអស់គ្នាហ្នឹងទៅទស្សនាផ្ទាល់តែម្ដងយើងគ្រប់ត្រួតរឿងខ្មែរយើងខ្លះអីអញ្ចឹងណាហើយអេតមីនចង់បញ្ជាក់បន្តិចដែរនៅក្នុងរឿងហ្នឹងមិនមែននិយាយតែពី Covid 100% ទេនៅមានបញ្ហាផ្សេងៗទៀតដែលជួបប្រទះដោយអេតមីនបាននិយាយប្រាប់មកពីខាងលើអញ្ចឹងមើលជាអាសម្ញាក់ចិញ្ចើមឬគេនិយាយ100ដងមិនស្មើនឹងយើងបានទៅមើលម្ដងទេមែន
นอดจังเนี่ยต่างอ๋อคนนี้ก็เพลย์โจแต่เมื่อพ่อหนังใบจังดังทาจงกระไรในเรื่องอ่ะตาตัวอ๋อหรือบ่อยยืนนักกวาดเมียนดอมนอสไลปัญหาใบหน้าจะพัวปัญหาแต่กวาดบานจุมาขังเลินนั่นไงเนี่ยต่างอ๋อคนนี้ไอตัวสนาใส่เรื่องเป็นบ้านในกรุบบานารงกรแต่งอ๋อได้เมียนในขนมสกมาเยิ้งเป็ดได้ยังเมื่อเรื่องขมาหรือบ่อยยืนอ่ะก็โดยจีช่วยความตรอก็โดยจีเลิกตัวใส่เรื่องได้จีสนาได้ผลัดได้กองขมาหรือบ่อยยืนได้สำคัญแอดมินไปเจาะมวยตีดเรื่องมวยนี้คือเมียนการอบรมจราณาเอาแต่ยืนนั่งเจ๊กเกรปจีช่วยโยนในจุดหน่อยอบรมต่างอ๋อโน่สำหรับเนี่ยได้บานตัวสนาฮาวิ่งคุ้มเพลย์ปรับแบดมินพ้องถ่ายเรื่องนั่งอ๋อเมื่อปะปะนะฮาวิ่งสำหรับเนี่ยได้มันต้นบานตัวสนาเต้ต่อโจทำเมื่อฮาวิ่งเต้โอเคอากุนจังจูจูเมย์มินแทนดีมาดองเตี้ยในวิดีโอคราวนี้ฮาวิ่งขังคราวนี้แอดมินนั่งได้เทรลเลอร์อันเนี่ยต่างอ๋อคณีเมื่อบันเต็กได้อากุนจังบ๊ายบายสำนักจะต่างอ๋อคณีมาติงไฮเลียบอัดซ้ออัดคลายหย่อมเอาโยเลยนั่งยันบอกต้องกระดาษหมดเนี่ยล้วนหม้องจ้าต้องจะย่อมมาเนี่ยมวยมาเนี่ยมวยเมาชาบาร์เลยก็อ๋อระบอกเกลียเลียบไฮอัดซ้ออัดคลายแฮนไอเนี่ยล้วนบ้านเลยตึงดมจ้าเจ๊มาคือเชื่อไทยนะสกจันเมียมาดองกดบานเจธาเบอร์ซันเจยังนั่งแต่ลือกูเธอไม่ยังจะหาตึกจังได้คณีเบอร์ซันเจบองปนมันด่าลุยวันนี้ยกนั่งเลือดได้คลีฟ้องเธอไม่ยังบองปนบานจะไหนខ្ញុំគឺជាសាធិយាចរត្របយ៉ាប់ហើយឆាអត់យល់ទេអ្នកលក់នឹងនិយាយអត់ទេស្ដាប់គ្នាអញ្ចឹងហើយបងឯងនឹងនិយាយស្រួលស្ដាប់គ្នាមួយខ្ញុំខ្លាំងមែនឲ្យខ្ញុំដឹកអវ៉ាន់មកពីណាពីណីឥឡូវមកប្រាប់ថាអត់យល់ប៉ាប៉ានូឡារ៉រ៉យតាប៉ាតេងមួយទឹកនំគ្នាជីដាលេងហើយអេចិត្តបានជីឯងកូនយេទៅប្របល់ប្រមែអ្នកដែលគេចង់វិនិយោគជាមួយយើងនេះហើយបច្ចុប្បន្នឲ្យគេនេះដាក់ដើមទុនក្នុង10000ដុល្លារគេនឹងទទួលបានផលចំណេញ3000ដុល្លារក្នុងមួយខែហើយចំណាយពួកឯងទាំងអស់គ្នានេះនឹងទទួលបាន 30% ពីលើនឹងទៀតអូបាបវិញផ្ទះហ្នឹងប្រពន្ធជួយខ្លះតើបងព្រោះឯងឃើញប្រពន្ធឡាយលក់លុយទាំងបាច់ទាំងបាច់លុយទាំងបាច់អីលុយសានហ្នឹងឯងឲ្យតែស្វឹងមាត់អត់កម្រោបចឹងហ្មងឯងហើយមិនបាននិយាយពាក្យហ្នឹងនៅមុខមេខ្ញុំហើយមិននិយាយបានអខកកាពេតមែនដោយសារឯងរាប់អានពួកអស់ហ្នឹងបានចេះអាចរើកបោកហ្នឹងនេះឯងបានប្រកាសអំពីមេរោគថ្មីមួយដែលមានឈ្មោះថាកូវីដមេរោគនេះអាចឆ្លងពីមនុស្សម្នាក់ទៅកាន់មនុស្សម្នាក់ទៀតតាមរយៈខ្យល់ដង្ហើមការក្អកនិងទឹកមុខដែលបញ្ចេញភាពអត់តូចតូចមើលបងមាននេះតិចណាអ្វីដែលកាន់តែអាក្រក់និងព្រួយបារម្ភខ្លាំងទៀតនោះជំងឺនេះក៏អាចបង្កឲ្យមានមនុស្សស្លាប់ផងដែរអត់ទេអាវ៉ាណោណងមានអីណាណែនិយាយឲ្យស្រួលបួលណាមីងប្រាប់ម្ដងទៀតបងឯងមិនសងលុយមីងទេណែមីងចាញ់វានឹងទៅមីងទៅប៉ះវេលីប្ដឹងពីបាត់ច្បាប់អាអើយអាចឹងណាយកនេះវិញយើងខំស្មោះត្រង់នឹងវាយើងខំធ្វើការឲ្យវាអស់ពីចិត្តវាទុកយើងដូចជាឆ្កែរៀបក្បួនបោកប្រាស់បន្លំធ្វើស៊ីពេលលើក្បាលមនុស្សគ្រប់គ្នាអើយតែក៏មិននិយាយចឹងមិនជឿអីមានរឿងអីមិនក៏មិនព្រមចូលទៅនិយាយគ្នាក្នុងទៅចាំបាច់ស្រែកលោឡាមកផ្ទះទៅអីអត់ទុកមុខទុកមុខឲ្យគ្នាទេនិយាយឲ្យស្រួលបួតទៅខ្ញុំបោកប្រាស់ស្អីពួកឯងស្រួលមកទៀតបោកប្រាស់ឲ្យឆាប់បោកប្រាស់ទៀតនេះលេមីអូនឯងដែលលក់ឲ្យខ្ញុំនេះគឺជាលេខ្លែងខ្លាយខ្ញុំយកទៅវាចេញទទួលលម្អពេញខ្លួនហ្នឹងឃើញប្រាប់ឲ្យប្រាប់ទៀតថាកុំសូវទុកចិត្តគេពួកអានឹងសិតតែពួកអាបោកប្រាស់ឃើញទេវាលក់លេខ្លែងខ្លាយឥឡូវនេះគេមកចេញដល់មុខផ្ទះទៀត公司来到柬埔寨，很高兴认识贵公司，希望我们在一起合作开发这些项目。谢谢谢谢谢谢。บอกให้ทราบคุณยมนะกรมโจทย์ธนิกเกอร์ซ้อปีนี้ต้องสร้างโลกตะการบอกคุณยมที่เป็นเด็กเคยทำมีนโควิดพุทโธเอ้ยบักคุณยมการชงมือโควิดดับบมบุญแต่คุณยมมันเติร์กดอกสายอย่างนะเลยบังธนิกเกอร์លុយបងរំលោភទេលុយបងសាលាកូនលុយសងបំណុលគេក្តីសង្ឃឹមខ្លះជាសទ្ធិអចលនទ្រព្យអស់សង្ឃឹមហើយចុះមកខ្ញុំកើតជំងឺ COVID-19 ស្លាប់ទៀតមិនរឹតតែធ្ងន់ធ្ងរទៅហើយទេតើវាសនាប្រពន្ធកូនខ្ញុំនឹងទៅជាយ៉ាងណា